សម្រាប់ជ័យលាភីចំណាត់ថ្នាក់លេខ5 The first runner up of Miss Universe Cambodia 2019 goes to ចាជ័យលាភីចំណាត់ថ្នាក់លេខ5បានទៅលើបានទៅលើតែខណ្ឌរីពាក់ស្លាកលេខ10បនកញ្ញាធីតាសូមជម្រាបមកបងសាទរទៅកាន់តែខណ្ឌរីពាក់ស្លាកលេខ21ចាអរគុណMr. Kevin Wong, the Vice President of Entertainment Services of Naga World. Our representative from Houston, and flower by Madam Kong Marina, General Manager of Statue Cambodia. សូមជម្រាបអបអរសាទរជ័យលាភីចំណាត់ថ្នាក់លេខអរគុណច្រើនបាទអរគុណបាទឈីមន្តជ័យលីភីលេខ4ចាជ័យលីភីចំណាត់ថ្នាក់លេខ4បានទៅលើបេក្ខនារីពាក់ស្លាកលេខ12ពោកំថេសធីតាសូមជម្រាបមកសាទរទៅកាន់បេក្ខនារីពាក់ស្លាកលេខ12ជាមួយនឹងជ័យលីភីចំណាត់ថ្នាក់លេខ4លេខ2ចំណាត់ថ្នាក់ចាលេខ4អូយចាបងប្អូនបីរូបទៀតកំពុងតែញញឹមញញែមចាយើងទៅទៅគៀនបន្តិចកុំឲ្យគាត់មើលឃើញលទ្ធផលញញឹមបាទទាំងទឹកភ្នែកជាមួយនឹងក្តីរំពឹងជាមួយនឹងមកុដ Miss Universe 2019 Congratulations ចាអបអរសាទរចំពោះបេក្ខនារីរបស់យើងចាសំដែងដៃខ្លាំងខ្លាំងទាំងអស់គ្នាក៏ដូចជារងចាំស្ដាប់នៅការប្រកាសលទ្ធផលជាបន្តទៀតអឡូឡូស្រីអ្នកនាងកញ្ញាភឿកតិយោជាតិនិងអន្តរជាតិទ្រទស្សនីយជនដែលកំពុងតែទស្សនាការផ្សាយផ្ទាល់តាមរយៈកញ្ចក់ទូរទស្សន៍ CTN លទ្ធផលជាបន្តនៃការប្រកួតកញ្ញាឯកចក្រវាកម្ពុជាឆ្នាំ2019ជ័យលាភីចំណាត់ឋានៈលេខ3បានទៅលើបានទៅលើបេក្ខនារីដែលពាក់ស្លាកលេខ14ចនសូទីម៉ាអូវ៉ាវ៉ាវ She's the second runner up សូមជម្រាបអរសាទរទៅកាន់បេក្ខនារីរបស់យើងបាទComing out tonight and to celebrate the final of Miss Universe Cambodia 2019. Coming out tonight and to celebrate the final of Miss Universe Cambodia 2019. នៅក្នុងចំណោមបងទាំងពីរបេក្ខនារីដែលគួរឲ្យស្រឡាញ់ទាំងពីរនេះមានតែមួយរូបប៉ុណ្ណោះដែលមានឱកាសក្នុងការគ្រងមកដល់ការប្រកួតកញ្ញាឯកចក្រវាលកម្ពុជាឆ្នាំ2019នឹងក្លាយទៅជាស្ត្រីដែលតំណាងឲ្យស្ត្រីកម្ពុជាក៏ដូចជាចូលរួមក្នុងការប្រកួតឆាកអន្តរជាតិ Ladies and gentlemen, amongst the two lovely ladies, there will be only one who will be crowned the Miss Universe Cambodia 2019.អរស្រី
ម្ចាស់មកកុកកញ្ញាចក្រវាលកម្ពុជាឆ្នាំ2019មួយនឹងប្រកាសលទ្ធផលសំសម្លេងហោខ្លាំងៗជូនដល់ម្ចាស់មកកុកការប្រកួតកញ្ញាចក្រវាលកម្ពុជាឆ្នាំ2019បានទៅលើ Miss Universeសូមជម្រាបសួរដល់កញ្ញាសំណាងអាលីណាដែលជា Miss Universe Cambodia 2019តំណាងកម្ពុជាជួយប្រកួតនៅក្នុងកម្មវិធីលោកអន្តរជាតិគឺកម្មវិធីបបោរជាតិសំដៅកម្មវិធី Miss Universe ចាសសូមកញ្ញាជាបន្តភាពយឿននៅខាងលើវេទិកាក៏ដូចជាតំណាងអ្នកអ្នករៀបចំកម្មវិធីដូចជាគណៈកម្មការសូមចាបំពាក់នៅឈានចាត់ជួយទៅដល់ម្ចាស់ជ័យពីការប្រកួតបោកចាកញ្ញាឯកចក្រវាលកម្ពុជាឆ្នាំ2019សូមអបអរសាទរជារបស់សាទរសាទរថ្មីទៅកាន់រាជការរបស់យើងគឺជាណាណាបាទអរគុណមន្ត្រីនៃរាជការរបស់យើងបាទសូមសូមខ្ញុំទាំងពីរនេះក៏រំភើបខ្លាំងណាស់បាទឆោតបាទនេះចាណាណាសូមបំពាក់នៅមកកត់ចាជួនទៅដល់រាជការសំឡេងអេលីណាក្នុងនាមចាជូនទៅដល់កញ្ញាសំណាងអេលីណាក្នុងនាមជាកញ្ញារណាជារៀបច្បងចាសូមចូលរួមអបអរសាទរជូនដល់កញ្ញាជាមកតបាទកញ្ញាឯកចក្រវាលកម្ពុជាឆ្នាំ2019សូមសម្ដែងអបអរសាទរទាំងអស់គ្នាទៅកាន់កញ្ញាសំណាងអេលីណា Your Miss Universe Cambodia 2019 Miss សំណាងអេលីណា Congratulations សូមចូលរួមអបអរសាទរជូនដល់ចៃលភីទាំង5រូបរបស់ Miss Universe Cambodia ឆ្នាំ2019ស្ត្រីដែលពោពេញទៅដោយភាពស្រស់ស្អាតសមត្ថភាពនិងជំនឿចិត្តសង្ឃឹមថាកញ្ញាសំណាងអាលីណានៅតំណាងឲ្យកម្ពុជាទៅចូលរួមប្រកួតជាមួយនឹងកម្មវិធីកញ្ញាឯកចក្រវាលដើម្បីបង្ហាញអំពីស្ត្រីកម្ពុជាដែលពោពេញទៅដោយសមត្ថភាពនិងភាពជឿជាក់អរគុណសម្រាប់ការចូលរួមពីសំណាក់អៃដាមលោកអញ្ញាលោកជំទាវអស់លោករស្មីអ្នកនាងកញ្ញាអរគុណទទួលសេចក្តីជូនតាមគេថាតាមតាមកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់សូមជូនពរសំណាងល្អនៅពេលនេះក្រុមការងាររបស់យើងសូមអរគុណនិងសូមជម្រាបលារាត្រីសុខសាន្ត Good night everyone Good night It's been a beautiful night Thank you so much for coming out and once again congratulations to the Miss Universe Cambodia 2019